អាយ៉ាយ៉ាយ៉ា មួយសិនថាកីឡាករមួយណាជាកីឡាករអាសេរី ខ្ញុំ ខាងនេះក៏អាសេរីខាងនេះក៏អាសេរីឥឡូវសុំសុំសុំមើលប៉ាសពត នេះបាត់ទៅ ប៉ាសពត ឥឡូវសំខាន់ ឥឡូវប៉ាសពតទៀតបាត់ហើយ សំខាន់ពីរនាក់ហ្នឹងហ៊ានប្រកួត ឥឡូវ មួយចម្រើន មានមួយចម្រើនអត់មានអត់ ហ៊ានតែកឡោតែកឡោតែ ឥឡូវឡើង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 ម្នាក់មួយសិនម្ដងមួយសិនហើយអត់ អូពីរនេះឡើងខ្លាំងត្រូវវាយបងចម្រើន 2 2 ពីរ តបងចម្រើនតអើយ តោះ តកឡោឲ្យបាន អីខ្លាំងទាំងខោទាំងអីទាន់សមោះ57ដែរតោះឥឡូវចម្រើនតោះចម្រើនខ្លាំងមើលបានមែន ហុកគត់អូតែបងធូរគត់ម្នាក់ហុកគត់ម្នាក់ហុកពីរ អូចប់បាទ បីមុំបីមាន ឥឡូវគឺមានតែវាយមួយស៊ីនធូទេ ថែម្នាក់ទៀតបងវាយមកតុងបង ណា ថែម្នាក់វាយមកតុង អត់បង មែនតាឥឡូវអ្នកខាគេព្រមវាយព្រមវាយអត់គីឡូ50តគីឡូឲ្យចម្រើនអត់ណាត ត អូយទៀត ត អូយអូយមើលទៀត ចម្រើនមិនដែរតឲ្យច្រើនហ្នឹងហ៎ហ៊ានអត់ណាហ៊ានអត់អឺបាច់ហក់ធាក់ឲ្យមុន ហើយចុះស៊ីនដូ ឥឡូវស៊ីនទូហ៊ានអត់ហ៊ានអត់វីវអត់តោះឥឡូវជប់បងប្អូនឥឡូវនេះគឺថែម format តែម្ដងបាទមានចម្រើនក្នុងខ្មែរបាទអឺសុំសុំសក្ខីមួយទៀតតាបាត់ហើយ ដាក់សូ បាទមួយ នទៀតហើយ សិនដាក់សពដូចគ្នាបាទគឺឥឡូវនេះស៊ីននេះផ្លក់ចយគាត់ព្រមតគីឡូឲ្យហើយតាបាត់ហើយ តតតតឲ្យ3គីឡូ អញបាត់បាត់បាត់ ខឹមខឹមកិច្ចហើយលឺស៊ីនធូកិច្ចបាត់ហើយ គេគេគេ អូចប់បាត់អើយបាទ ចយមើលស៊ីនធូរត់បាត់ បាទលឺឈ្មោះផ្លក់ចយស៊ីនទូរត់បាត់បាត់ហើយហ្នឹងបាទមកហើយមកហើយខ្សែវ៉ាត់មកខ្ញុំតិចមកខ្សែវ៉ាត់មកយើងហ៊ានណាហ៊ានអូខេចម្រើនហ៊ានអូខេបាទអញ្ចឹងសិតតែហ៊ានទាំងអស់គ្នាសុភិនអូខេណាបាទអឺដុល្លារសុំខ្សែវ៉ាត់បន្តិច ហ្វមែនបងប្អូន អត់ទេសុំអាខ្សែវ៉ាត់នេះចង្កេះមក មកឡើងបាត់អូទៀន បាទ IPCC បាទអូ អូវត្តថែម ឥឡូវមានខ្សែក្រវ៉ាត់2វាយដដើមខ្សែក្រវ៉ាត់នេះឬក៏វាយដដើមខ្សែក្រវ៉ាត់នេះបាទគាត់វាយអាធំអឺយកខាងផ្លាក់ចយយកខ្សែក្រវ៉ាត់ធំនេះឬមួយក៏យកខ្សែក្រវ៉ាត់ឪនេះបាទយកអាធំហ៎តែអាធំគឺខាងនេះណាប្រកួតតែអញ្ចឹងគឺកងសល់ខ្សែក្រវ៉ាត់មួយដែរខ្សែក្រវ៉ាត់នេះព្រមប្រកួតអត់ ដល់ព្រមប្រកួតកងសេរីទុកឲ្យលោកគ្រូអេនិងគ្រូរីគីបាទប្រហែល40វ៉ាត់នេះតោះអូខេអរគុណបាទបងប្អូនដល់40វ៉ាត់បាទគូ strong បាទគូប្រកួតនៅក្នុងថ្ងៃស្អែកនេះមិនមែនប្រកួត format ទេតែជាបែករបៀបដែលគាត់ឆ្លងកាត់ format រួចហើយគឺសុគីដល់សុគីបាទសូមអ្នកបាទបាទសូមកីឡាករដៃគូរបស់គាត់បំបញ្ញមិញអូដូចជាទៅសម្រាប់គីឡូបាទបញ្ហាពូនខាំចុងក្រោយបាទបន្តិចទៀតគាត់នឹងមកគឺឲ្យធ្វើតទៅសោះបាទជាមួយកីឡាករនេះបាទមិនមែនស៊ីគូទេឥឡូវគិតថាសុខីឬមួយក៏កីឡាករអន្តរជាតិទីធូទាញមុនគេណាឥឡូវឥឡូវទីទីទីពីនឹងថាអ្នកណាគេនេះនេះហើយហើយគាត់មិនតែរៀមណាអត់ទេត្រូវហើយឥឡូវគឺសុខីមជាមួយនឹងកីឡាកររុស្ស៊ីប្រកួតថ្ងៃស្អែកនេះតើសុខីមអាចបានខ្សែក្រវ៉ាត់គូស្រង់អត់បានណាបានប្រហែលភាគរយឈ្នះរបៀបម៉េចបាទឈ្នះម៉េចឈ្នះបន្ទុកឈ្នះសន្លប់ឬមួយក៏យ៉ាងណាដែរឈ្នះបន្ទុកអូខេអញ្ចឹងមានន័យថាអត់សន្លប់ទេណាបាទហេតុអីបានយកអត់សន្លប់ព្រោះអត់ដល់ទីសន្លប់ហ្នឹងគេក៏ល្អយើងក៏ល្អស្លប់បាញ់មួយកីឡាកររុស្ស៊ីហ្នឹងអត់លាប់ទៀត មើលសើចមើលមើលស្តាយស្តាយ អ អាលើដៃសើ ធ្វើដៃធ្វើដៃអាវីវាយត្រឡប់ ឥឡូវផ្លក់ចយបាទបងឲ្យទួទាយមួយតើសុខីមបានខ្សែក្រវ៉ាត់ប៊ូត្រង់អត់ថ្ងៃស្អែកក្តោបមួយកដោបចឹងលីក្តោបនឹងរហូតប្លែងដៃមកក៏ប្លែងឲ្យវាធានាទៀតអូខេអបាទសុខីមបានខ្សែក្រវ៉ាត់អត់ថ្ងៃស្អែកថ្ងៃស្អែក ជួយឲ្យអត់ បានឈ្នះបន្ទុកឬឈ្នះសន្លប់ឈ្នះសន្លប់ អូវាយ ប៉ះស៊ីនឹងអត់ផ្លក់ចយហ៎ឥឡូវខ្លួនឯងធ្លាប់អត់ធ្លាប់ប៉ះកីឡាកររុស្ស៊ីតែដៃគូរបស់សុខីមអត់ធ្លាប់ធ្លាប់ប៉ះរុស្ស៊ីហើយកាលនោះវាយរុស្ស៊ីរាប់ឬក៏រុស្ស៊ីវាយយើងរាប់ គេវាយរាប់តែគ្នា ហ៎គេវាយយើងរាប់តែយើងឈ្នះ។